ប្រិយមិត្តជាទីមេត្រីអញនោះនាយច້ອຍបានធ្វើរឿងមិនល្អបែបនេះធ្វើឲ្យប្រពន្ធបងខុសសាអនចិត្តខ្លាំងចាថាតើនាយច້ອຍបានធ្វើរឿងអ្វីដាក់ភរិយាបានជាធ្វើឲ្យនាងដល់ឋានបងខុសសាបែបនេះឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស្ចារ្យ ប្រិមិតជាច្រើនបានជ្រាបដឹងហើយថានាយជយនិងអ្នកនាងប៉ិចខ្វាន់ឌីបានរៀបមង្គលការជាមួយគ្នាកាលពីថ្ងៃទី27ខែកុម្ភៈ2018កន្លងទៅមហាជនពុកម៉ែបងប្អូនជាច្រើនក៏បានដឹងដែរថាខណៈចំណងស្នេហ៍រវាងតារាកំ pl ែងនាយជយនិងភរិយារូបស្រស់មកពីខេត្តពូសានកាន់តែរលូនទៅមុខនោះអ្នកទាំងពីរក៏ទទួលបានដំណាក់ឈាមរួមគ្នាជាកូនប្រុសដល់គូអោយស្រឡាញ់មួយរូម យ៉ាងណាមិញសពថ្ងៃនេះនេជយហាក់ជោគជ័យខ្លាំងលើមុខចំនួននិងគ្លៀតថ្ងៃពីសិល្បៈផងដែរហើយបើក្រឡេកទៅមើលក្រោយរៀបការបាន2ឆ្នាំមកនេះមិនដาลឃើញរឿងល្អកកទេឃើញតែលោកល្អិននឹងគ្នាធ្វើឲ្យគូស្នេហ៍ដតៃលួចចរណែនពន់តៃកាលពីយកមិញនេះភរិយានេជយបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំង ដោយនាងបានមងហោសាអណ្ចិតជាខ្លាំងចម្ពោះនេយចយដែលយកស្រាយកមិត្តភ័កជាធំຕົកប្រពុតកូនចូលនៅផ្ទះក្នុងនោះនាងបានសរសេរប្រាប់ឲ្យដឹងថាបងបងស្រីស្រីណាខ្លះដែលមានប្ដីសុខចិត្តយកស្រាសុខចិត្តយកមិត្តភ័កបងប្អូនហើយសុខចិត្តຕົកប្រពន្ធនឹងកូនចូលដោយប្ដីខ្ញុំខ្ញុំស្មានថាខ្លួនឯងមានសំនាងណាស់ក្នុងជាតិនេះ ហើយបែរជាកម្មក្រាស់ទៅវិញសូមស្មាលាມັນចង់យករឿងគ្រូសាមកផុសឲ្យគេដឹងតែវាដូចជាដតដតពេងអញ្ចឹងហើយអារម្មណ៍ដល់ខ្មាស់វាលែងមានហើយក្រោយពីឃើញសារបែបនេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាពិសេសអ្នកស្និទ្ធស្នាលក៏ដូចជាមិត្តភ័ក្ដិរបស់នាងបានខមមិនថាលុបចោលទៅ friend ឈ្មោះអញរឿងគ្រូសា អញ្ចឹងហើយឯងទ្រមកុំមន់អ្នកខ្លះក៏និយាយថាកុំផុសអីអូនស្ដាប់បងលុបចេញទៅអ្នកខ្លះក៏និយាយថាត្រ쨰ត្រ쨰អូននិយាយគ្នាទៅហើយក៏នៅមាន comment មួយចំនួនទៀតចាប៉ិទ្ធជាស្មានមិនដល់នោះទេថានាងចយជាមនុស្សបែបនេះដល់ឋានៈធ្វើបាបចិត្តភរិយាទ្រមលេងបានក៏ផុសដើម្បីឲ្យធូរត្រង់ខ្លះ ក្រឡយពីឃើញ so, បែបនេះក៏មានមិត្តភក្តិជាច្រើនបានប្រាប់នាងថាកុំអ້ອຍផុសអីរឿងគ្រូសាប៉ុន្តែភរិយានេជយ ாய் បាននិយាយថាលែងមានភាពខ្មាសអៀនហើយដោយសារតែទងវឺដដាលដដែលរបស់ស្វាមីបើមិនជានេជយ ாய் នៅតែធ្វើបែបនេះទៀតអាចនឹងមានថ្ងៃបែកបាក់គ្នាចាហើយតើត້ອງនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងារមុខតាមបានព័ត៌មានមួយទៀតដែលត້ອງទៅនឹង ក្រួយផ្ទុះការរិគុណព្រំប្រែងដែលចាន់ឡាទៅខមិនសុំជំនួយចែកដណ្ណាពេលនេះនាងចេញមកបកស្រ াই ចាថាតើចាន់ឡាបាននិយាយបែបណានោះក្រួយពេលដែលមានការរិគុណខ្លាំងឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាទស្សនិកជនមួយចំនួនធំពិតជាមិនតាន់ភ្លេចទៅហើយទេកញ្ញាលៀងចាន់ឡានោះយ៉ាងណាមិញថ្មីថ្មីនេះប្រិមົນក៏ពិតជាបានដឹងរួចហើយថាចាន់ឡាធ្លាក់ខ្លួនជាពិសេសម្ដាយឈឺថែមទៀតផង ដោយនាងកំពុងតែស្វះស្វែងជាខ្លាំងដើម្បីរកប្រាក់ឲ្យគ្រប់5000ដុល្លារក្នុងការវេះការព្យាបាលជំងឺអ្នកម្តាយនាងស្វែងរកការងារធ្វើផងលក់ផ្លែឈើផងសុំជំនួយដោយត្រង់ត្រង់ពីមហាជនផងដោយឡែករឿងដើកកូវចាប់អារម្មណ៍នោះអំឡុងពេលដែលអ្នកស្រីត្រីដាណាធ្វើការ Live វីដេអូនិយាយរឿងចង់បញ្ឈប់ការចាយបាញ់ចោតាមប្រព័ន្ធអនឡាញនោះអ្នកស្រីកំពុង Live ស្រាប់តែចម្លាទៅ comment ថា និងខ្ញុំលៀងចាន់ឡាសុំអត់ទោសលោកចំទៀងចិត្តធัวជួយប្អូនផងប្អូនចង់លក់ផលិតផលបងហើយម្ដាយប្អូនមានជំងឺមូហារិញមុខស្បូននិងដុំគីបងជួយប្អូនផងបងស្រីតោះជាបែបនេះក្តីការស្នើសុំនេះផលិតផលមិនតន់ត្រូវបានអ្នកស្រីត្រីដាណាធ្វើការឆ្លើយតបនៅឡើយទេយើងសង្ឃឹមថាអ្នកស្រីនឹងជួយប្អូន ព្រោះនាងមិនបានសុំជីលុយនោះទេក្រាន់តែចង់លក់ផលិតផលរបស់អ្នកស្រីតៃប៉ុណោះក្នុងនោះផងដែរក្រោយពីឃើញបែបនេះមានមហាជនខ្លះមានការរិះគន់យ៉ាងចាស់ដៃទៅកាន់ច័ន្ទឡាឯអ្នកខ្លះទៀតក៏អាណិតអសូរដល់ច័ន្ទឡាផងដែរដោយសារតែនាងជាកូនកាត់តៃញូរិះរុសគ្រប់វិធីដើម្បីព្យាបាលម្ដាយក្រោយការរិះគន់ជាខ្លាំងច័ន្ទឡាក៏បានចាញ់ជាសារមួយបោកស្រ័យខ្លះខ្លះថា មកពីញៀងខ្ញុំមិនសំលុយគាត់ព្រោះតែចង់បានតែរបស់លក់នឹងចង់បង្កើតមុខរបរខ្លួនឯងដើម្បីចិញ្ចឹមជីវិតបន្តព្រោះមើលទៅសិល្បៈគឺសង្ឃឹមតិចណាស់អរគុណបងបងសាពរមេនអរគុណបងស្រីចិត្តធរដែលតែជួយបងប្អូនខ្មែរយើងគាត់ជាអ្នកមានម្នាក់កើតចេញពីអ្នកក្រហើយអរគុណដែលគាត់បង្ហាញពីទឹកចិត្តល្អមិនប្រកាន់មិនអួតអាងពីជីវិតហៃសូគឺគាត់បង្ហាញតែគុណធម៌ល្អល្អ នឹងជួយបងប្អូនមិនខ្វល់មិនលួយហន់នឹងការចោះជួយចាអំឡុងពេលដែលអ្នកស្រីត្រីដាណាឡាយកាលពីថ្ងៃមុននោះលៀងច័ន្ទឡាក៏បានចូលខមមិនសុំជំនួយពីអ្នកស្រីគឺសុំជួយលក់ផលិតផលរបស់អ្នកស្រីដោយសារតែខ្លួនកំពុងតែស្វែងរកថវិកាឲ្យគ្រប់ចំនួនក្នុងការវេះកាត់អ្នកម្ដាយរបស់ខ្លួនមកទល់នឹងពេលនេះអ្នកស្រីត្រីដាណាមិនទាន់មានការឆ្លើយតបឡើយចំពុ ការិកជនពីសំណាក់មហាជនវិញចំឡាក៏បានធ្វើការបកស្រាយខ្លះៗហើយគឺនាងមិនមែនសំលុយរបស់អ្នកស្រីត្រីដាណាឡើយគឺគ្រាន់តែចង់បានផលិតផលល្អហើយបង្កើតមុខរបរសម្រាប់ចិញ្ចឹមជីវិតបន្តទៀតដោយសារតែសិល្បៈនាងមិនសូវមានសង្ឃឹមឡើយចាហើយតទៅនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា